ង្គការអូតង់ចាប់ផ្ដើមកិច្ចប្រជុំកំពូលនៅថ្ងៃអង្គារនេះក្នុងរដ្ឋធានី Washington ដោយយកការគាំទ្រដល់សង្គ្រាមនៅអ៊ុយក្រែនប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីជារបៀបវារៈកំពូលក្រសួងការបរទេសអាមេរិកកាលពីថ្ងៃច័ន្ទបានថ្កោលទោសការវាយប្រហារចុងក្រោយបង្អស់របស់រុស្ស៊ីលើអ៊ុយក្រែនបន្ទាប់ពីមីស៊ីលរុស្ស៊ីបានបាញ់ទៅលើបណ្ដាក្រុងអ៊ុយក្រែនដែលបណ្ដាលឲ្យមនុស្ស37នាក់ស្លាប់និងរបួសជាង170នាក់អ្នកនាំពាក្យលោកប្រធានាធិបតីជូបៃដិនថាលោកមិនមែនកំពុងទទួលការព្យាបាលជំងឺញ័រសរសៃសាច់ដុំទេក្រោយមានការរាយការណ៍ថាអ្នកជំនាញខាងជំងឺនេះបានទៅសិតវិមានចំនួន8ដងជូហឺរីខេនឈ្មោះ Barrel បានបោកបក់ទៅតំបន់ Houston កាលពីថ្ងៃច័ន្ទនឹងបានចុះខ្សោយក្រោយបក់ទៅប៉ែកខាងកើតព្យុះនេះបាននាំយកខ្យល់និងភ្លៀងខ្លាំងទៅប៉ែកអាគ្នេយ៍រដ្ឋតិចសាសដែលបានបង្កឲ្យមនុស្សយ៉ាងហោចណាស់ចំនួន3នាក់ស្លាប់មនុស្សជាង146លាននាក់នៅទូទាំងអាមេរិកត្រូវបានជួបដំណឹងអំពីកម្ដៅឡើងខ្លាំងកាលពីថ្ងៃច័ន្ទមានការស្លាប់4ករណីដែលអាចបណ្ដាលមកពីកម្ដៅនៅរដ្ឋ Oregon